បុណ្យហ្នឹងអត់ចេះរត់ចោលយើងទេហ្នឹងហើយអត់ចេះក្បត់យើងទេគឺថាអត់ចេះកេងប្រវាញ់អីទេគឺថាតាមឧបត្ថម្ភទំនុកបំរុងឲ្យយើងបានសុខរហូតពីជាតិនឹងទៅជាតិមុខទៀតអត់មានញាតិមិត្តសន្តានបងប្អូនណាតាមទៅទេតែបុណ្យហ្នឹងណាគឺជាមិត្តទៅក្នុងលោកខាងមុខសយ៉ាងកតានិបញ្ញានិតាំងមិត្តតាំងសម្បរាយកាំងបុណ្យដែលបានធ្វើដោយខ្លួនឯងហើយរមែងជាមិត្តទៅនៅក្នុងលោកខាងមុខដែលយើងទៅតែឯងវាអត់មានញាតិមិត្តសន្តានបងប្អូនណាដោយម្ដាយយើងអញ្ចឹងមានកូនចៅណាទៅតាមមើលថែគាត់តែបុណ្យដែលគាត់ធ្វើហើយហ្នឹងណានឹងគឺស្មោះជាមួយគាត់ណាស់តាមគាត់ណាត្រួតត្រងបដិសន្ធិវិញ្ញាណមិនឲ្យទៅកម្មទីទុកទីទៀបឲ្យកើតក្នុងសុគតិភពតាមទំនុកបំរុងកើតក្នុងជាតិណាទីណាគឺថាមានអំណោយទានទៅអ្នកផងទាំងពួងចូលចិត្តណាកើតជាទេវតាឧបបាទិកកំណើតទេវតាស្រឡាញ់ចូលចិត្តរាប់អានហៅរោគទៅស្ដាប់ពធទីនេះទីនោះអីអីចឹងទៅគឺបានញាតិមិត្តស្គាល់រីករាយដោយអំណោយទានហ្នឹងឯងឲ្យផលទៅអញ្ចឹងអប់រំទូលមានចិត្តហ្នឹងណាដោយប្រកម្មដ្ឋានតាមរយៈនៃបត្រៃបីដកចឹងទៅយើងមានទឹកចិត្តទៅទឹកចិត្តហ្នឹងយើងធ្វើល្អជាមួយអ្នកដតីទៅដែលអត់មានទៀមទាផលតបស្នងពីអ្នកដតីទេបើយើងជឿជាក់នៅលើសេចក្តីល្អរបស់យើងនេះអត់ចេះក្បត់យើងទេកុំឲ្យយើងថាអូធ្វើសេចក្តីល្អមួយអ្នកនេះអ្នកនោះមិនបានផលអីគេរមិលគុណអីមានរឿងអីម៉ាក់មួយមួយមុខអីចឹងមកគេខឹងគេស្អប់គេភ្លេចគុណភ្លេចអីចឹងហ្នឹងនាំឲ្យយើងកើតទុក្ខហើយរហូតដល់យើងពោលកម្រោះកម្រើយអីទៅទៀតធ្វើបន់ជាមួយមនុស្សក្បាលខ្មៅអីវាមិនបានសុខវាមិនបានប្រយោជន៍អីចឹងចឹងទៅហ្នឹងឯងក្បាលខ្មៅក្បាលសអីវាជារឿងដែលយើងធ្វើសេចក្តីល្អនឹងហើយយើងអរគុណអ្នកដទៃនឹងហើយស្រេចមិនចាំបាច់យើងទៀមទាផលតបស្នងអីទេហ្នឹងឯងព្រោះមនុស្សទោះជាយ៉ាងម៉េចក៏ប្រសើរជាងសត្វណាធ្វើទានជាមួយសត្វបាន100ធ្វើទានជាមួយនឹងមនុស្សសំបីតែអត់មានសិលហ្នឹងបាន1000ណាហ្នឹងឯងមានសិលទៀតទៅបាន1សែនហ្នឹងឯងលើសអំពីដែលអត់សិលហ្នឹងច្រើនដងណាហ្នឹងឯងដល់ទៅ100ដងហ្នឹងឯងអញ្ចឹងយើងបានបុណ្យហើយមិនចាំបាច់យើងទៀមទាផលអីពីអ្នកដទៃយើងអរគុណហើយអ្នកដទៃហ្នឹងមានបត្រៃសរណគមទៀតលើសអំពីតបោះអិសីដែលបានសមាបត្តិ8លោកីអភិញ្ញាទៅទៀតឲ្យទានដល់បាសកបាសិកាយើងមានតៃណគមហ្នឹងមិនតាន់បូកសិលចូលផងនៅបូកសិល5សិល8អត្តរិកសិលទៀតនៅសិលសាមណេរសិលវិខទៀតអញ្ចឹងយើងអត់ចាំបាច់ទៀមទាផលតបស្នងអីទេព្រោះដែលយើងធ្វើហើយវាសម្រេចបុណ្យហើយហើយបុណ្យហ្នឹងអត់ចេះរត់ចោលយើងទេហ្នឹងហើយអត់ចេះក្បត់យើងទេគឺថាអត់ចេះកេងប្រវាញ់អីទេគឺថាតាមឧបត្ថម្ភទំនុកបំរុងឲ្យយើងបានសុខរហូតពីជាតិនឹងទៅជាតិមុខទៀតអត់មានញាតិមិត្តសន្តានបងប្អូនណាតាមទៅទេតែបុណ្យហ្នឹងណាគឺជាមិត្តទៅក្នុងលោកខាងមុខសយ៉ាងកតានិបញ្ញានិតាំងមិត្តតាំងសម្បរាយកាំងបុណ្យដែលបានធ្វើដោយខ្លួនឯងហើយរមែងជាមិត្តទៅនៅក្នុងលោកខាងមុខដែលយើងទៅតែឯងវាអត់មានញាតិមិត្តសន្តានបងប្អូនណាដោយម្ដាយយើងអញ្ចឹងមានកូនចៅណាទៅតាមមើលថែគាត់តែបុណ្យដែលគាត់ធ្វើហើយហ្នឹងណានឹងគឺស្មោះជាមួយគាត់ណាស់តាមគាត់ណាត្រួតត្រងបដិសន្ធិវិញ្ញាណមិនឲ្យទៅកម្មទីទុកទីទៀបឲ្យកើតក្នុងសុគតិភពតាមទំនុកបំរុងកើតក្នុងជាតិណាទីណាគឺថាមានអំណោយទានទៅអ្នកផងទាំងពួងចូលចិត្តណាកើតជាទេវតាឧបបាទិកកំណើតទេវតាស្រឡាញ់ចូលចិត្តរាប់អានហៅរោគទៅស្ដាប់ពធទីនេះទីនោះអីអីចឹងទៅគឺបានញាតិមិត្តស្គាល់រីករាយដោយអំណោយទានហ្នឹងឯងឲ្យផលទៅអញ្ចឹងគឺចិត្តហ្នឹងសន្សំជាប់ទៅជាមួយតែអំពីរឿងអំពើកម្មប៉ុន្តែបាបកម្មយើងមិននិយាយថាជាមិត្តទេព្រោះអាហ្នឹងវាជាអនត្ថៈវាទម្លាយប្រយោជន៍វាជាសត្រូវអញ្ចឹងយើងសំបុណ្យឲ្យបានច្រើនព្រោះជាអដ្ឋៈជាប្រយោជន៍ជាមិត្តណាជាប់តាមជីវិតមើលថែយើងរហូតនាំយកលោកតរៈរួចផុតចាកទុកវត្តសង្សារមកឲ្យយើងទៀតហ្នឹងឯងអាហ្នឹងដែលឲ្យយើងបាន យល់ដឹងអំពីសេចក្តីល្អដែលយើងបានធ្វើហើយហ្នឹងតែមិនសង្ឃឹមផលតបស្នងហ្នឹងយើងស្ដាប់កន្លែងហ្នឹងឲ្យបានណាមិនមែនសង្ឃឹមដូចថាពាក្យហ្នឹងមិនមែនថាឲ្យយើងអត់សង្ឃឹមអីអំពីអំពើដែលយើងធ្វើសោះទៅតែហ្មងមិនមែនទេណាមនុស្សយើងមានសង្ឃឹមបានមានសេចក្តីសុខគឺតែសង្ឃឹមត្រឹមត្រូវជាមួយអំពើដែលយើងបានធ្វើគឺណាដល់យើងសង្ឃឹមអញ្ចឹងទៅយើងមានកម្លាំងចិត្តណាមនុស្សយើងមានកម្លាំងចិត្តដោយមានសេចក្តីសង្ឃឹមណារហូតដល់ពុទ្ធបរិស័ទយើងមមតំនៅក្នុងពុទ្ធសាសនាទៅសង្ឃឹមថានឹងបានមគ្គផលរួចផុតចាកទុក្ខបានមានកម្លាំងចិត្តនៅក្នុងកិច្ចការងារដែលធ្វើធ្វើអីអត់សង្ឃឹមធ្វើអីអត់សង្ឃឹមមានកម្លាំងចិត្តឯណាហ្នឹងហើយមនុស្សដែលដែលបាក់ទឹកចិត្តហ្នឹងអត់សង្ឃឹមណារហូតធ្វើអត្តឃាតណាមនុស្សយើងមានសង្ឃឹមបានមានសេចក្តីសុខប៉ុន្តែយើងសង្ឃឹមឲ្យបានត្រឹមត្រូវយើងកុំចិត្តតែសង្ឃឹមការតបស្នងពីអ្នកដទៃអានឹងវានាំឲ្យខកចិត្តហើយតែបើយើងសង្ឃឹមនៅលើអំពើដែលយើងធ្វើមិនក្បត់យើងទេមិនចោលយើងទេតាមជូនដំណើរយើងរហូតដល់ទៅបរិនិព្វានដោយព្រះអរហន្តបរិនិព្វានអញ្ចឹងណាបុណ្យដែលយើងធ្វើហ្នឹងណានាំយកព្រះនិព្វានមកឲ្យយើងណាហ្នឹងហើយហ្នឹងគឺយើងមានសង្ឃឹមហើយសង្ឃឹមត្រឹមត្រូវហើយហើយអត់ខកអីមកពីការសង្ឃឹមរបស់យើងគឺសង្ឃឹមសច្ចធម៌ព្រោះច្បាប់នៃជីវិតវាប្រព្រឹត្តទៅដោយអំណាចនៃកម្មណាវត្តតិលោកោកម្មណាវត្តតិបជាអញ្ចឹងមានខកខានអង្គណាអ្នកណាទេទាំងកុហកទាំងបព្វជិតសិតតែទៅផ្លូវហ្នឹងឯងគឺបន្តិចទៀតដល់ហើយខ្ញុំកណាអីហ្នឹងតិចទៀតដល់ហើយអត់មានបានមកនៅពុទ្ធបរិស័ទឃើញហ្នឹងទេបានថតរូបក៏ទុកតែរូបហ្នឹងទៅតែសភាពជាក់ស្ដែងគឺបាត់បង់ទៅដូចតែអ្នកមុនមុនទៅអញ្ចឹងទៅដល់កន្លែងហ្នឹងឯងហើយដល់កន្លែងហ្នឹងគឺថាចាំបាច់ត្រូវតែពឹងបុណ្យចឹងហ្មងចឹងគឺណាព្រះពុទ្ធអង្គសម្ដែងបញ្ញមេកតន្តិនន្តតិថារីករាយជាមួយនឹងបុណ្យដែលខ្លួនឯងបានគិតថាបានធ្វើហើយហ្នឹងឯងហ្នឹងហើយបានភេយោនន្តតិសុគតឹងកតោទៅទៀតទៅក្នុងយមកវៈព្រះអង្គដែងប្រពចំពោះសុមនីកូនស្រីលោកថេអនាថបណ្ឌិតជាមួយគ្នានឹងធម្មិកបាសកហ្នឹងទេវតានាំរាជរថមកទទួលគ្រប់ទាំង6ជាន់ចឹងចង់បានជាន់ណាក៏បានដែរហ្នឹងឯងវានៅលើបុណ្យនឹងឯងដែលឲ្យទៅបដិសន្ធិហ្នឹងប៉ុន្តែវាត្រង់ចិត្តបញ្ជូនទៅចិត្តបញ្ជូនទៅជាន់ណាបុណ្យរៀបចំឲ្យបដិសន្ធិក្នុងជាន់ហ្នឹងឋានហ្នឹងបង្អោនចិត្តទៅឋានតោសិតបុណ្យបុណ្យដូចយើងមានប្រាក់ច្រើនអញ្ចឹងយើងចង់ទិញអីក៏បានអញ្ចឹងណាចង់ទិញផ្សារទាំងមូលក៏បានអញ្ចឹងណាហ្នឹងហើយបុណ្យច្រើនធម្មិកបាសកហ្នឹងហើយស្ដាប់សតិប្បដ្ឋានសូត្រទៀតពេលចិត្តស្លាប់ហ្នឹងហើយឃើញនិមិត្តល្អអត់មាននរណាឃើញទេមានតែគាត់ហ្នឹងឯងកូនចៅក៏អត់ឃើញប៉ុន្តែបើបោះផ្កាមលិះទៅជាប់នឹងចតលរាជរដ្ឋឋានតោសិតហ្នឹងឃើញផ្កានៅនឹងឯដល់អាកាសហ្នឹងឯងមាននិមិត្តល្អអញ្ចឹងដែលព្រះអង្គតែងបញ្ញសុខំជីវិតសង្កយមហេបុណ្យនាំមកនៅសេចក្តីសុខពេលខ្សែជីវិតហើយបើជីវិតយើងដើរទៅកន្លែងនោះគឺថាអត់មានផ្លាស់ប្ដូរវាដូចថាយើងចង់ទៅដែនដីពុទ្ធភូមិស្រាប់តែខកអត់បានទៅរឿងអីរឿងអីអាហ្នឹងវាមានតែដល់ទៅដំណើរនេះអត់មានខកអីណាចាំបាច់គឺត្រូវតែទៅគ្រប់អង្គគ្រប់គ្នាអត់មានខានមួយអង្គខានម្នាក់ទេហើយបើជីវិតយើងវាមុខតែអញ្ចឹងឥឡូវស្រាប់ត្រឹបទៅអញ្ចឹងតើយើងប្រមាថយ៉ាងម៉េចហ្នឹងឯងអ្វីទាំងអដែលយើងខំរស់គ្រាន់តែដើម្បីមករស់ហ្នឹងក្នុងការបន្តដំណើរជីវិតទៅមួយថ្ងៃមួយថ្ងៃយើងមានបត្រៃណគុំទៅមានសិលទៅប៉ុន្តែថាបើដល់ពេលវេលាហើយបុណ្យដែលយើងធ្វើហើយនឹងឯងចឹងបើយើងបុណ្យនោះអាចមានអានុភាពដល់វិបស្សនាយើងមិនប្រកាន់ថាសេចក្តីស្លាប់នឹងយើងអ្នកធ្វើឲ្យខ្លួនឯងស្លាប់ពេលណាពេលហ្នឹងទៅមិនចេះតែទទូចទទេទៀមទាថាងឆាប់ស្លាប់នៅក្មេងនៅអីទេព្រោះវាមិនមែនយើងអ្នករៀបចំដល់ទៅដឹងនាមរូបព្រមទៅដោយបច្ច័យទៅគឺអត់ប្រកាន់ថាកើតមកនឹងរស់នៅនឹងស្លាប់ស្លាប់ពេលណាស្លាប់ដោយសារអីវាអត់ប្រកាន់ថាយើងអ្នករៀបចំអញ្ចឹងអ្វីដែលមិនមែនរឿងរបស់យើងគឺ វាអត់មានទៀមទាយ៉ាងនេះទៀមទាយ៉ាងនោះទេបានត្រឹមតែរួចខ្លួនហ្នឹងត្រង់ការដែលមិនប្រកាន់ហ្នឹងជាទីពឹងតែហ្មងចឹងហ្នឹងវិបស្សនាណាបាននៅទីពឹងហ្នឹងគឺការមិនប្រកាន់ណាការមិនប្រកាន់ហ្នឹងជាព្រះនិព្វានណាទាំងអាកញ្ចនំអនាទានំហ្នឹងណាហ្នឹងហើយការមិនប្រកាន់ដោយវិបស្សនារហូតដល់ទៅដោយមគ្គហ្នឹងឯងការមិនប្រកាន់ហ្នឹងគឺជានិរោធសច្ចព្រោះទិដ្ឋិតណ្ហាមិនកើតឡើងហ្នឹងគឺជានិរោធសច្ចកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈមិនកើតដោយមគ្គហ្នឹងនិរោធសច្ចជាទីពឹងណាមិននៅត្រង់យើងហួងហែងស្អីស្អីច្រើនច្រើនហ្នឹងជាទីពឹងមិនមែនទេទីពឹងនៅត្រង់ការមិនប្រកាន់ណាសេចក្តីសុខមិនមែននៅត្រង់យើងបានអីច្រើនច្រើនទេណាក្តីសុខហ្នឹងវានៅត្រង់អាសេចក្តីប្រាថ្នាកាន់តែតិចទៅតិចទៅឯនេះទេតើក្តីសុខនៅត្រង់ចិត្តយើងណាមិនប្រកាន់មិនហួងហែងមិនប្រកាន់មិនហួងហែងពីព្រោះវាអត់ឃើញមានខ្លួនយើងជាអ្នកបានអីវាមានតែវិញ្ញាណដឹងអារម្មណ៍មិនក៏មិនមកអប់រំបតិបដ្ឋានវិបស្សនាវិញ្ញាណដែលដឹងអារម្មណ៍មិនមែនយើងនេះវេទនាសោយអារម្មណ៍មិនមែនជាអត្តានេះនេះឯងតែបើចាំតែថាឲ្យបានអីបានអីហើយនៅប្រកាន់តែមានយើងអ្នកបាននោះវាអត់ចេះគ្រប់ទេវាអត់អស់បញ្ហាទេឲ្យតែនៅមានយើងជាម្ចាស់នៅតែខ្វល់អញ្ចឹងខ្វល់នឹងរបស់ទាំងអស់នឹងប្រែប្រួលទៅបាត់បង់ទៅគេបោកប្រាស់ទៅគេខ្ចីទៅគេមិនសងទៅអីទៅវាជារឿងវិបាកកម្មរបស់យើងប៉ុន្តែយើងដឹងអត់ទាន់ចិត្តតែខឹងនឹងគេស្អប់នឹងគេកើតទុកទៅហើយអាខ្លួនឯងនឹងចាស់ទៅឈឺទៅត្រូវស្លាប់ចោលចង្អៀតចង្អល់រហូតឲ្យតែនៅសម្គាល់ថាមានខ្លួនយើងទិដ្ឋិនិស័យព្រះពុទ្ធអង្គសួរភិក្ខុទាំងឡាយក្នុងអលកតុបមសូត្រហើយអត់មានទិដ្ឋិនិស័យណាដែលបុគ្គលប្រកាន់ហើយមិនចង្អៀតចង្អល់ណារួមមិនបានទេហើយយើងវាចិត្តតែខំប្រឹងឲ្យយើងបានច្រើនហ្នឹងវាមិនរួចផុតពីរឿងចង្អៀតចង្អល់អញ្ចឹងប៉ុន្តែការដែលមិនចង្អៀតចង្អល់មានគឺណាគឺត្រង់ដែលថាអារម្មណ៍ទាំងអក្នុងលោកហ្នឹងដែលយើងក្តីអ្នកដតីក្តីប្រកាន់ហ្នឹងវាជាអារម្មណ៍របស់វិញ្ញាណណាវាអត់មានអីដែលយើងដឹងគេដឹងហើយអ្វីហ្នឹងមិនមែនអារម្មណ៍របស់វិញ្ញាណអត់មានទេស្អីទាំងអដែលសត្វលោកដឹងហ្នឹងអ្វីហ្នឹងជាអារម្មណ៍របស់វិញ្ញាណវេទនាសោយហើយចុះបើវិញ្ញាណដែលដឹងហ្នឹងវាអត់មែនយើងវេទនាដែលសោយមិនមែនយើងអត់ចាំបាច់ហួងហែងអ្វីក្នុងលោកនេះដំណើរទៅកាន់ព្រះនិព្វាននាវាឆ្ពោះត្រើយមិនវិលវិញចឹងណាទីពឹងបរមសុខជារៀងរហូតហ្នឹងឯងដែលយើងត្រូវមករកផ្លូវទៅកាន់ព្រះនិព្វានរួចផុតពីទុក្ខកង្វល់ទាំងពួងណាយើងចិត្តតែភ័យក្រៃលោយើងក្រក្រៃលោយើងអាប់អោនទៅគេមើលងាយអាហ្នឹងវាចិត្តតែខ្វល់ទៅចឹងទៅវាមិនរួចផុតពីខ្វល់ទេចឹងជីវិតហ្នឹងវាមិនគ្រប់នឹងរវល់ណាហ្នឹងឯងបានសេចក្តីថារវល់តែរហូតហ្នឹងហ្នឹងឯងវាអត់មួមជាមួយនឹងអាការដែលរវល់ហ្នឹងទេហ្នឹងឯងហើយអាការខ្វាយខ្វល់ហ្នឹងក៏វាមិនគ្រប់នឹងបញ្ហាបញ្ហាខ្វល់ទៅដោះស្រាយបញ្ហាហ្នឹងយ៉ាងនេះទៅដោះតែរឿងហ្នឹងណាដល់អញ្ចឹងទៅខ្វាយខ្វល់តែរហូតហ្នឹងវាមិនចេះអស់បញ្ហាទេអស់មួយរឿងនៅ5រឿងនោះបញ្ហានោះហ្នឹងហើយពេលវេលាមិនគ្រប់នឹងត្រូវការយើងត្រូវការពេលវេលាដើម្បីរស់នៅដើម្បីបរិភោគកាមគុណដើម្បីខ្សែផ្សោយសម្បត្តិគឺណាពេលវេលាហ្នឹងវាអត់ល្មមជាមួយនឹងអាសេចក្តីត្រូវការហ្នឹងហើយអាវីតតណ្ហាមរណងឧបេនតិមិនតាន់ប្រះចាកតណ្ហាឯណាហើយស្លាប់ទៅហ្នឹងឯងដូច្នេះដែលថាសុខាគ្រប់ហ្នឹងណាគឺបានន័យថាសុខជាមួយនឹងគ្រប់គ្រប់ជាមួយនឹងសុខហ្នឹងវាតល់តែយើងមកដឹងថាអ្វីទាំងអស់ក្នុងលោកហ្នឹងជាអារម្មណ៍របស់វិញ្ញាណគឺណាវាមិនមែនរបស់យើងទេព្រោះស្អីដែលដឹងអារម្មណ៍ហ្នឹងវាជាតួវិញ្ញាណវាមិនមែនអត្តាណាវិញ្ញាណហ្នឹងដឹងអារម្មណ៍ហើយក៏រលត់ខ្លួនឯងទៅមិនមែនមកជាម្ចាស់នៃអារម្មណ៍អារម្មណ៍ក៏ជារបស់ក្នុងលោកជាបរមត្តណាហើយបើអារម្មណ៍ជាបញ្ញត្តិទៅគ្រាន់តែជារឿងដែលចិត្តគិតហ្នឹងអញ្ចឹងអាការសោយអារម្មណ៍ហ្នឹងវាមិនមែនអត្តាយើងអ្នកសោយវាមិនមែនអ្នកដតីសោយទៀតអត់ភ័យថាងក្រែងលោយើងបានតិចទៅគេបានច្រើនវាមានគេណាវាមានតែវេទនាសោយអារម្មណ៍ហ្នឹងមហាសេដ្ឋីក៏ដោយព្រះរាជាក៏ដោយទេវតាក៏ដោយវាមានតួទេវតាសោយអារម្មណ៍ឯណាវេទនាហ្នឹងដូច្នេះសំខាន់ណាស់ដែលយើងបានដឹងថាគ្រប់រឿងទាំងអស់ហ្នឹងណាមនុស្សយើងច្រើនតែទៅដោះស្រាយរឿងដោះវាមិនចេះរួចណា ឥឡូវហ្នឹងយើងមកដោះត្រង់ឲ្យថារឿងទាំងអស់ហ្នឹងជាអារម្មណ៍របស់វិញ្ញាណវិញមើលមើលណារលឹករឿយរឿយទៅមានរឿងអីដែលមិនមែនជាអារម្មណ៍របស់វិញ្ញាណដល់ទៅដឹងថាវិញ្ញាណមិនមែនយើងយើងយើងនឹងបានឃើញគុណរបស់ពធក្រៃលែងណាជាទីពឹងជាទីរលឹកយកបើវិញ្ញាណហ្នឹងវាមិនមែនយើងហើយវាអត់ចាំបាច់វិញ្ញាណអីដតីផ្សេងទៀតទេវិញ្ញាណដែលកំពុងប្រកបហ្នឹងបានហើយឲ្យតែមិនមែនយើងគេណាអត់ចាំបាច់ទៅសុំវិញ្ញាណពីអ្នកដតីអត់ចាំបាច់ត្រូវការប្រាថ្នាវិញ្ញាណអីណាទេមិនប្រកាន់វិញ្ញាណដែលកំពុងដឹងអារម្មណ៍ហ្នឹងថាជាយើងប៉ុណ្ណឹងដោះស្រាយគ្រប់រឿងទាំងអស់ទាំង10រឿង100រឿងរឿងស្អីក៏ដោះស្រាយបានដែរឲ្យតែយើងចេះដោះស្រាយដោយសតិប្បដ្ឋានបានសតិប្បដ្ឋាននឹងឯងឈ្មោះថាអត្តទីបាទាំងសូមអនុមោទនា។